ស្រីចាចំបងក្នុងបេតុងបងរលាយក្លាយជាភេផងហើយបងមិនអាចរកគ្មានអូនឡើយយើងតាំងស្នេហ៍ជាថ្មីសូមមេត្តាមកបងតែអូនយកសន្តិមកហត់ទេឡងជួយនេះលោកដុំបញ្ញរិទ្ធក៏បានជូននូវបទចម្រៀងដើម្បីបើកកម្មវិធីបែបមនុស្សចេតនាលោកឈុនសវណ្ណរាជហើយកញ្ញាអស់គុណកញ្ញាបែបរ៉ុកហើយជាពិសេសបាទថ្ងៃនេះបាទគណៈកម្មការរបស់យើងលោកព្រាបសវត្តក៏បានបកស្រាយនូវបទចម្រៀងដែលជាបទចម្រៀងម្ចាស់ដើមគឺខ្ញុំផ្ទាល់បាទសំឡេងសង្ស្មាខ្ញុំហើយសំឡេងតែតសាអើយគួរឲ្យតសាលេអូឡេចា
ាសូមបញ្ជាក់ណាមិនមែនលោកវិបុលជ្រៀងអត់ប្រុសទេតែសូមបញ្ជាក់មួយទៀតថាម៉ៃក៏ម៉ៃថ្មីដែរហើយថ្លៃទៀតអឺនេះសម្លេងម្ចាស់ដើមចឹងបានថាសិលសាលោកព្រាបសវត្តចាដែលគេថាធម្មតាជ្រៀងមិនដែរកុំឲ្យសម្លេងដូចម្ចាស់ដើមចេះឆ្នៃសម្លេងបានល្អសូមសាបើសិនបើសិនជាព្យាយាមដូចម្ចាស់ដើមគឺបែកឆៃរ៉ែដូចមិញចឹងចាមកបាសទេហ៎មិនមកមិនមកបាសមិនមកសម្លេងខ្ញុំទេណាចាអរគុណមកប្រិយមិត្តទ្រុត